សូមបងប្អូនចុច Subscribe និងសញ្ញារូបទឹកដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃមិនធម្មតាក្រុមតារាវិទូធ្វើការអង្កេតចលនាជុំវិញប្រហោងខ្មៅយក្សនៅចំកណ្តាលកាឡាក់ស៊ីរបស់យើងដែលមានចលនាស្រូបទាញយ៉ាងពុះពេញជ្រោបំផុតយោងតាមការស្រាវជ្រាវក្រុមតារាវិទូលើកដំបូងបានធ្វើអង្កេតទៅលើបណ្ដុំឧស្ម័នដែលស្ថិតនៅជាប់ប្រហោងខ្មៅយក្សនៅចំកណ្តាលបេះដូងនៃកាឡាក់ស៊ីមីលគីវេនេះបើតាមការដកស្រង់ការផ្សាយចេញពី website spec.com នៅរសៀលថ្ងៃសៅរ៍ទី3ខែវិច្ឆិកាឆ្នាំ2018នេះអ្នកវិទ្យាសាស្ត្រគិតថានៅចំកណ្តាលកាឡាក់ស៊ីមីលគីវេមានប្រហោងខ្មៅធំមួយការអង្កេតថ្មីៗនេះទៅលើតំបន់នោះបានបង្ហាញឲ្យយើងឃើញពីបណ្ដុំឧស្ម័នអវកាសដែលធ្វើចលនាក្នុងល្បឿនលឿន 30% នៃល្បឿនពន្លឺក្នុងកន្លងរៀងរង្វង់នៅជាប់នឹងមាត់ច្រកពេលវេលារបស់ប្រហោងខ្មៅនោះតែម្ដងជាលទ្ធផលអង្កេតតាមរយៈការប្រើប្រាស់ប្រព័ន្ធ Telescope ដ៏មានអនុភាពនៅភាគខាងត្បូងនៃទ្វីបអឺរ៉ុបមិនត្រឹមតែបញ្ជាក់ពីវត្តមាននៃប្រហោងខ្មៅនៅកណ្ដាលមីគីវេតែប៉ុណ្ណោះទេវាក៏បានបង្ហាញផងដែរថាបណ្ដុំឧស្ម័នអវកាសកំពុងធ្វើគួចយ៉ាងគៀកទៅនឹងមាត់របស់ប្រហោងខ្មៅដ៏ធំនោះគួរជម្រាបដែរថាប្រហោងខ្មៅធំត្រូវគេជឿជាក់ថាមានវត្តមាននៅចំកណ្ដាលនៃកាឡាក់ស៊ីភាគច្រើននៅច្រកចក្រវាឡកំឡុងទំនាញនៃផាត់នៅបាតុភូតអវកាសធំធំទាំងនេះស្រូបទាញឧស្ម័ននិងធូលីអវកាសដែលនៅជុំវិញខ្លួនរូបធាតុភាគច្រើននៅក្នុងតំបន់រៀងដូចបន្ទះឌីសដែលគេហៅថា Escrison Disc នៅជុំវិញប្រហោងខ្មៅធ្វើការគួចរយៈចម្ងាយដ៏មានសុវត្ថិភាពមួយប៉ុន្តែអ្វីនៅទៅគៀកខ្លាំងពេកប្រឈមទៅនឹងការស្រូបចូលនៅក្នុងមាត់របស់ប្រហោងខ្មៅនោះជាទីកន្លែងដែលពុំអាចគេចចេញពីកម្លាំងទំនាញរបស់វាបានឡើយសម្រាប់សំណុំឧស្ម័នដែលតារាវិទូទើបបង្អង្កេតឃើញថ្មីៗនេះគឺស្ថិតនៅចម្ងាយជិតមាត់របស់ប្រហោងខ្មៅនេះបំផុត